វាប្រុសជាងបងសម្ដែងបងដូចខ្ទើយនេះចឹងណែនិយាយថាសួស្តីអ្នកទាំងអស់គ្នាស្គប់ប៉ុណ្ណឹងសិន ទៅអឺចូលរួមការប្រឡងបញ្ចប់ ចាអ្នកនរគ្នាខ្ញុំអ្នកវយតអ្នកជួយវយបញ្ញាត្រៀមខ្លួនចាំគ្រូចូលមកក្នុងថ្នាក់ហើយពេលគ្រូចូលមកដល់យើងអត់មានសិទ្ធិចុចទូរស័ព្ទឬក៏និយាយគ្នាបានទេនិយាយទៅមួយសាលប្រជុំហ្នឹងប្រឡងតែគ្នាខ្ញុំ3នាក់ហ្នឹងឯងហើយពួកខ្ញុំអង្គុយនៅតុមុខគេហ្នឹងម្នាក់មួយម្នាក់មួយចូលមកអង្គុយចឹងទៅបានត្រៀមខ្លួនឬក៏មើលមេរៀនចាំគ្រូចូលមកអញ្ចឹងយើងបានត្រៀមខ្លួនមុនប្រហែលជាបាន1ម៉ោងដែរហើយនៅលើតុហ្នឹងឧបករណ៍ខាងតកែគាត់រៀបចំឲ្យមានពីរមុខហ្នឹងអង្គុយចាំគ្រូយូរពេកយើងដាក់ selfie មួយនេះអង្គុយចាំគ្រូអត់តន់ចូលប្រឡងទេតែមានអារម្មណ៍អង្គុយចាំគ្រូឡើងបាសសក់បាសសក់អស់ហ្មងទាំងសក់ខ្វងទាំងអាសក់លើឡើងបាសពេលមកដល់ដវងភ័យពេកចូលទប់ទឹកទៅ selfie ក្នុងទប់ទឹកបានមកវីដេអូហើយឥឡូវចូលមកដល់ក្នុងថ្នាក់ភ័យពេកបាសសក់ម្ដងទៀតគិតទៅជីវិតនិយាយលេងសើចអីគ្រាន់តែចុះពីលើឡានមកភ្លាមមកភ័យបុកពោះភឹបភឹបហើយតទៅពេលប្រឡងចប់ខ្ញុំគ្រូគ្រូជនជាតិវៀតណាមហ្នឹងគាត់ជូនមកផ្ទះវិញដែរនេះតាទេសភាពតាមផ្លូវមកផ្ទះវិញនិយាយពីថាជិះឡានមួយថ្ងៃហ្នឹងពេញជិះឡានរហូតហ្មងហើយទេសភាពតាមផ្លូវមានភ្នំរហូតនិយាយទៅជិះដល់កន្លែងណាមានភ្នំកន្លែងហ្នឹងហ្មងហើយនិយាយថាខ្ញុំទៅប្រឡងហ្នឹងគឺចំថ្ងៃសុក្រអញ្ចឹងសិស្សសាលាខាងជនជាតិជប៉ុនហ្នឹងគេនៅរៀនហើយនិយាយពីថានៅខាងជប៉ុនហ្នឹងគេសិស្សសាលាគេខ្ជូតខ្ជូតហ្មងឃើញគេរៀនហើយនឹកឃើញការខ្លួនឯងរៀនមុខដូចគោច្រាំងតិច។